ខ្ញុំបាទទៀតហើយឌីណាហ្វូតថេបបាទថ្ងៃនេះខ្ញុំមកធ្វើតុកមួយគឺតុកកាហ្វេបាទខ្នាតវាទូចទេបាទខ្នាតវាស្លឹកគឺខ្សែស្លឹកខ្សែទាំងវាចេះខ្សែបដឲ្យវាចេះអបាន68ខ្សែគុណនឹង68កម្រាស់វាបាន3ហ៊ុនហើយកពស់បបវាបាន45កពស់45នេះជាប្រភេទតុកាហ្វេសម្រាប់ដាក់រោងកាហ្វេរោងអីហ្នឹងបាទស្លឹកតុករបស់វាខាងលើគឺប្រភេទឈើធ្នង់បាទតុកនេះគឺមានក្នុងឃ្លាំងស្តុកផងអីមានទៅដល់20តុកបាទតែខ្ញុំសូមបញ្ជាក់ថានេះមិនមែនជាតុករបស់ខ្ញុំទេតុករបស់គេទេបាទខ្ញុំគ្រាន់តែទទួលធ្វើឆ្នាំធ្វើអីបាទបាញ់ពណ៌បាញ់អីអញ្ចឹងបាទធ្វើឆ្នាំធ្វើអីបាទណាស់អ្នកទាំងអស់គ្នាត្រូវការបាញ់ឆ្នាំជួសជុលគ្រឿងសង្ហារឹមចាស់ចាស់បាញ់ក្បាលចដាឈ្នួលចដាឬក៏ស្អីស្អីផ្សេងៗអាចតំណតំណមកតាមលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនេះហើយកុំភ្លេចអ្នកទាំងអស់គ្នាបើពេញចិត្តនៅ channel មួយនេះឬក៏ពេញចិត្តនៅវីដេអូនេះសូមជួយ subscribe នៅ channel នេះផងដើម្បីទទួលបានវីដេអូថ្មីៗជាប្រចាំតែម្ដងបាទស្លាក់វាខាងក្រោមគឺស្អាតដូចគ្នាអញ្ចឹងបាទអាយ៉ាស្អិតជាប់ល្អមែនអូស្អិតជាប់បានហើយអ្នកទាំងអស់គ្នាបើឆ្នាំឆ្នាំឯបើតែម្ដងអរគុណចំពោះការតាមដាននៅវីដេអូនេះមិនមានកំហុសឆ្គងយ៉ាងណាមេត្តាខណ្ឌទៅពេលទៅផងជួបគ្នានៅវីដេអូក្រោយ